10ចំណុចរបស់លោកចាក់ម៉ាដែលធ្វើឲ្យគាត់ជោគជ័យលោកចាក់ម៉ាជាប្រធានក្រុមហ៊ុន Alibaba ដែលជាក្រុមហ៊ុនលក់ទំនិញអនឡាញធំបំផុតនៅប្រទេសចិននិងជាអ្នកមានបំផុតរបស់ចិនទៀតផងខាងក្រោមនេះជា10ចំណុចដែលធ្វើឲ្យលោកជោគជ័យ1ទទួលយកការបដិសេធនៅពេលដែលលោកចាក់ម៉ាទើបបញ្ចប់ពីការសិក្សាហើយដើរដាក់ពាក្យសុំការងារលោកត្រូវបានគេបដិសេធមិនទទួលរហូតដល់30កន្លែងទំបីតែហាង KFC ដែលពេលនោះមានបេក្ខជន24នាក់បានដាក់ពាក្យប៉ុន្តែលោកមិនត្រូវបានគេជ្រើសយកខណៈពេលដែលបេក្ខជន23នាក់ទៀតត្រូវបានធ្វើការនៅទីនោះ2រក្សាក្តីសង្ឃឹមឲ្យមានជានិច្ចមិនថាស្ថិតក្នុងស្ថានភាពបែបណាក៏ដោយលោកចាក់ម៉ាតែងតែមានក្តីសង្ឃឹមជានិច្ចក្តីសង្ឃឹមជំរុញឲ្យលោកតស៊ូប្រឹងប្រែងរហូតបានជោគជ័យលោកបាននិយាយថារក្សាក្តីសង្ឃឹមឲ្យមានជានិច្ចព្រោះក្តីសង្ឃឹមនឹងក្លាយជាការពិតនៅថ្ងៃណាមួយ3តបទៅលើវប្បធម៌បច្ចេកវិទ្យាគឺសំខាន់ប៉ុន្តែអ្វីដែលសំខាន់លើសនេះទៅទៀតគឺការប្រើបច្ចេកវិទ្យាឲ្យស្របតាមវប្បធម៌របស់អតិថិជន4កុំខ្វល់នឹងការរិះគន់ការចាប់ដើមដំបូងគឺជាមិនផុតពីការរិះគន់នោះទេសូមកុំខ្វល់នឹងពាក្យអស់ទាំងនោះចាប់ដើមធ្វើវាបើអ្នកគិតថាត្រឹមត្រូវលោកចាក់ម៉ាបានបញ្ជាក់នៅពេលលោកចាប់ដើមដំបូងគ្រប់គ្នាគិតថាគាត់ឆ្កួតតែពាក្យទាំងនោះក្លាយជាការសរសើរនៅពេលនេះ5បណ្ដោះគំនិតលោកចាក់ម៉ាបន្តការអានការរៀននិងស្វែងយល់ព័ត៌មានសង្គមជានិច្ចអ្វីដែលពិសេសនោះគឺលោកចូលចិត្តរៀនពីរឿងភាពយន្តដូចជារបៀបនៃការនិយាយជាដើម6រក្សាជំហរនៅពេលក្រុមហ៊ុនចាប់ផ្ដើមមានដំណើរការចូលរក្សាជំហរនឹងណូមិនត្រូវឆាប់បែកគំនិតទៅវិនិយោគឬរកស៊ីនៅវិស័យអ្វីផ្សេងទៀតឡើយចាំបាច់ត្រូវរក្សាការផ្ដោតអារម្មណ៍ទៅលើក្រុមហ៊ុនឲ្យបានខ្លាំងពេលឡើង7ដាក់ឈ្មោះល្អលោកដាក់ឈ្មោះក្រុមហ៊ុន Alibaba ព្រោះលោកយល់ថាអ៊ីនធឺណិតគឺជាបណ្ដាញសកលដូច្នេះការដាក់ឈ្មោះគឺត្រូវស្រួលស្ដាប់ងាយចងចាំលោកក៏បានលើកឧទាហរណ៍ដូចជា Yahoo គឺស្ដាប់ទៅសាមញ្ញ8អតិថិជនជាអតិភិបទី1លោកចាក់ម៉ាបានចាត់ទុកអតិថិជនគឺសំខាន់បំផុតសម្រាប់ក្រុមហ៊ុនបន្ទាប់មកគឺបុគ្គលិកនិងទី3គឺម្ចាស់ភាគហ៊ុនលោកបាននិយាយថាបើមានអតិថិជនបុគ្គលិកទៅធ្វើការម្ចាស់ភាគហ៊ុនបន្តចូលរួមនោះក្រុមហ៊ុននឹងជោគជ័យ9កុំស្ដីបន្ទោសត្រូវស្វែងរកឱកាសការស្ដីបន្ទោសធ្វើឲ្យបាក់ទឹកចិត្តនៅពេលមានបញ្ហាវាជាឱកាសស្វែងរកដំណោះស្រាយថ្មីដែលអ្នកគួរត្រេកអរមិនត្រូវខឹងហើយស្ដីបន្ទោសឡើយ10មានមហិច្ឆតាលោកបង្កើតអាលីបាបាមិនមែនគ្រាន់តែសម្រាប់ទីផ្សារប្រជាជនចិននោះទេតែវាជាការប្រកួតប្រជែងជាមួយអាមេរិកក៏ដូចជាទីផ្សារពិភពលោកទាំងមូលដូច្នេះនៅពេលចាប់ផ្ដើមអាជីវកម្មត្រូវដាក់ទិសដៅឲ្យធំសម្លឹងមើលឲ្យឆ្ងាយទើបបង្កើនធម៌ពលឲ្យអ្នកប្រឹងប្រែងកាន់តែខ្លាំងតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះថានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច